សួស្តីអ្នកទាំងអស់គ្នាចាខ្ញុំចង់និយាយអំពីទំនាក់ទំនងនៅក្នុងគ្រួសារដែលយើងគិតថាអូយើងរៀបផងសុយទៅយើងនឹងមានទំនាក់ទំនងប្តីប្រពន្ធល្អប៉ុន្តែខ្ញុំចង់ប្រាប់ថាអ្នកទាំងអស់គ្នាមិនអាចពឹងទៅលើការរៀបហុងស៊ុយ100%ព្រោះអីទឹកខ្លះអ្នកទាំងអស់គ្នាអត់បាន activate ទេការ activate ដែលល្អបំផុត គឺការទៅអង្គុយទិសនឹងចាដើម្បីសាងនៅសម្ព័ន្ធភាពដែលល្អល្អដើម្បីឲ្យយើងនឹងមានការខែថាចុះសម្រងហើយជាពិសេសមួយទៀតចាគឺយើងដែលជាប្តីប្រពន្ធកូនចៅមិត្តភ័ក្តិបងប្អូននៅក្នុងគ្រួសារគឺយើងត្រូវតែគេហៅថាមានពេលវេលាល្អល្អឲ្យគ្នាកសាងនៅគេហៅថាសុភមង្គលឬក៏ការដើរលេង date night តែពីរនាក់អីអញ្ចឹងទៅធ្វើអញ្ចឹងទៅគេហៅថាហុងស៊ុយហ្នឹងគឺវាជួយជំរុញបន្ថែមតើនេះអ្នកទាំងអស់គ្នាបើយើងគិតថាអូរៀបហើយហើយយើងបុគ្គលនេះយើងអត់ព្រមធ្វើអីខ្លះគេហៅថា human ចាកត្តាមនុស្សអ្នកត្រូវយកវាទៅប្រើបញ្ចេញនៅសកម្មភាពទៅការរៀបនឹងទៅវាបានផលបើយើងរៀបហើយយើងទៅអង្គុយបង្ងើយកតោយើងមិនខ្វល់ស្មើនឹង0 OK អរគុណច្រើន bye bye.